ាងនេះចិនជាទីគោរពបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយជាបន្តដោយក្រសួងការបរទេសថៃបានបញ្ជាក់ថាថៃនៅតែបន្តជួលពលករបរទេសដោយស្ថិតក្រោមអនុសារណៈកម្ពុជាឡាវមានសិទ្ធិទទួលសេវាកម្មសុខភាពនិងសិទ្ធិការពារការជួញដូរមនុស្សអ្នកស្រីកញ្ញាផាត់ឈូកអគ្គនាយកនៃអគ្គនាយកដ្ឋានសារព័ត៌មាននិងជាអ្នកនាំពាក្យនៃក្រសួងការបរទេសរបស់ថៃបានលើកយកករណីមានការទទួលបានព័ត៌មានភ័ន្តច្រឡំពីការពិតនៅលើបណ្ដាញសង្គមអនឡាញកាលពីថ្ងៃទី1ខែមិថុនាឆ្នាំ2023ដែលមានការលេចឮថានឹងមិនមានការជួពលករពីកម្ពុជានឹងឡាវបន្តទៀតឡើយនេះបើតាមការចុះផ្សាយរបស់សារព័ត៌មានថៃខោសុតលោកស្រីបានបញ្ជាក់ថានេះមិនមែនជារឿងពិតទេដោយអគ្គនាយកដ្ឋានស្វែងរកការងារនៃក្រសួងការងាររបស់ថៃបានចេញមកបកស្រាយហើយថាយើងគ្រាន់តែកែប្រែដំណាក់ការជួពលករខ្មែរនឹងឡាវបែបស្របច្បាប់ដែលចូលមកធ្វើការតាមរយៈអនុសារណៈប៉ុណ្ណោះដើម្បីឲ្យម្ចាស់សហគ្រាសឬថៅកែអាចដាក់សំណើតម្រូវការពលករបរទេសទៅកាន់មន្ទីរស្វែងរកការងារខេត្តឬមន្ទីរស្វែងរកការងារទីក្រុងបាងកកតំបន់1ដល់10ដោយមិនចាំបាច់មកកាន់ទីស្នាក់ការកណ្ដាលដើម្បីភាពងាយស្រួលនិងឆាប់រហ័សប៉ុន្តែសម្រាប់ពលករពីប្រទេសមីយ៉ាន់ម៉ាតម្រូវឲ្យតាក់ទងតាមរយៈទីស្នាក់ការកណ្ដាលដដែលអគ្គនាយកនៃអគ្គនាយកដ្ឋានសារព័ត៌មាននិងអ្នកនាំពាក្យបានបន្ថែមអំពីរឿងផលប្រយោជន៍បន្ថែមផ្សេងៗរបស់ពលករបរទេសនៅក្នុងប្រទេសថៃថាថៃថែមទាំងបានព្យាយាមអនុវត្តវិធានការថែទាំពលករបរទេសដោយមិនមានការរើសអើងផងដែរនាពេលកន្លងមកពលករបរទេសអាចប្រើប្រាស់សេវាកម្មសុខភាពនៅក្នុងប្រទេសថៃបានជាពិសេសពលករបរទេសស្របច្បាប់និងមានសិទ្ធិប្រើប្រាស់សេវាកម្មបេឡាសន្តិសុខសង្គមនិងបេឡាសុខភាពថែមទៀតផងលើពីនេះទៅទៀតថៃថែមទាំងបានជួយសង្គ្រោះពលករបរទេសនិងការពារពួកគេកុំឲ្យក្លាយជាជនរងគ្រោះដោយសារអំពើជួញដូរមនុស្សឬការបង្ខិតបង្ខំធ្វើពលកម្មឬការប្រើប្រាស់ពលកម្មកុមារទៀតផងដែរតាមរយៈការបង្កើតមជ្ឈមណ្ឌលផ្តល់សេវាកម្មជួយសង្គ្រោះពលករបរទេសនៅតាមបណ្ដាខេត្តផ្សេងៗព្រមទាំងមានការចោះធ្វើអធិការកិច្ចជាប្រចាំលើពីនេះទៅទៀតក៏មានការធ្វើសវនកម្មច្បាប់ការពីពលករខាងវិស័យនេសាទតាមសមុទ្រឆ្នាំ2022ឲ្យស្របតាមស្តង់ដារអន្តរជាតិមួយកម្រិតទៀតផងដែរសូម្បីតែក្នុងដំណាក់កាលនៃការរាតត្បាតនៃជំងឺ COVID-19 កន្លងមកថៃក៏បានជួយលើកទឹកចិត្តដល់ពលករបរទេសឲ្យទទួលយកថ្នាំបង្ការនិងការត្រួតពិនិត្យប្រកបដោយសមភាពជាមួយជនជាតិថៃតាមរបាយការណ៍របស់ក្រសួងការងាររបស់ថៃបានបញ្ជាក់ថាកត្រឹមត្រីមាសទី1ឆ្នាំ2023មានពលករបរទេសនៅក្នុងប្រទេសថៃចំនួន 2,743,673 នាក់ស្មើនឹង 6.92% នៃចំនួនពលករសរុបនៅក្នុងប្រទេសថៃពួកគេដើរតួនាទីយ៉ាងសំខាន់ក្នុងការរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមថៃជាពិសេសខាងវិស័យសំណង់កសិកម្មនិងបសុសត្វរួមទាំងអាជីវកម្មផ្ដល់សេវាកម្មផ្សេងទៀតផងដែរលោកស្រីអគ្គនាយកបានបញ្ជាក់ថាថៃផ្ដល់ការយកចិត្តទុកដាក់ទៅលើពលករបរទេសនៅក្នុងប្រទេសថៃជាពិសេសពលករដែលមកពីប្រទេសភូមិផងរបងជាមួយព្រោះពួកគេជាកម្លាំងចលករសំខាន់ក្នុងការរួមចំណែកជំរុញសេដ្ឋកិច្ចថៃជារឿងរហូតមកដោយកន្លងមកថៃតែងតែបានផ្ដោតទៅលើការអភិវឌ្ឍស្តង់ដារនិងបទបញ្ញត្តិស្វែងរកការងារដើម្បីជួយសម្រួលភាពងាយស្រួលដល់ម្ចាស់សហគ្រាសឬថៅកែរួមទាំងពលករជាបន្តបន្ទាប់បុរីមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ